សម្ដេចតេជោហ៊ុនសែននិងមេដឹកនាំអាស៊ានត្រូវបានប្រធានាធិបតីសហរដ្ឋអាមេរិកស្វាគមន៍ប្រកបដោយភាពស្និទ្ធស្នាលនិងកក់ក្តៅបំផុតព័ត៌មាននេះឧបត្ថម្ភដោយជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះក្រុមហ៊ុនថ្នាំលាបតេជោស៊ីយើងខ្ញុំសូមណែនាំថ្នាំលាបដែលមានគុណភាពខ្ពស់មិនងាយហើរពណ៌ចូលបានយូរនិងជាបច្ចេកវិទ្យាចុងក្រោយបង្អស់របស់ប្រទេសម៉ាឡេស៊ីនោះគឺផលិតផលថ្នាំលាបម៉ាកយូ
លេខទូរស័ព្ទ0698750555 0978750555 0783750555សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជានិងជាប្រធានអាស៊ានរួមជាមួយមេដឹកនាំប្រទេសសមាជិកអាស៊ានដទៃទៀតត្រូវបានលោកโจ Biden ប្រធានាធិបតីអាមេរិករៀបចំពិធីទទួលស្វាគមន៍ប្រកបដោយភាពស្និទ្ធស្នាលនិងកក់ក្តៅបំផុតពិធីទទួលស្វាគមន៍ដោយមានរៀបចំទទួលទានអាហាររួមគ្នានៅក្នុងសេតវិមានត្រូវបានធ្វើឡើងនៅល្ងាចថ្ងៃទី12ខែឧសភាឆ្នាំ2022ម៉ោងនៅទីក្រុង Washington តាមរយៈវីដេអូនិងរូបភាពដែលបានផ្សព្វផ្សាយយ៉ាងប្រងព្រឹត្តលើបណ្ដាញផ្សព្វផ្សាយលើពិភពលោកគេបានឃើញលោកប្រធានាធិបតីโจ Biden បង្ហាញនូវកាយវិការប្រកបដោយភាពរាក់ទាក់និងស្និទ្ធស្នាលបំផុតចំពោះវត្តមានរបស់សម្ដេចតេជោហ៊ុនសែនដែលជាសហប្រធាននៃកិច្ចប្រជុំកំពូលពិសេសអាស៊ានអាមេរិកក៏ដូចជាសមាជិកអាស៊ានដទៃទៀតបន្ទាប់ពីពិធីស្វាគមន៍នៅល្ងាចថ្ងៃម្សិលមិញហើយនោះតាមការគ្រោងទុកលោកប្រធានាធិបតីអាមេរិករួមជាមួយសម្ដេចតេជោហ៊ុនសែនដឹកនាំកិច្ចប្រជុំកំពូលពិសេសអាស៊ានអាមេរិកនៅថ្ងៃទី13ខែឧសភាឆ្នាំ2022នេះកិច្ចប្រជុំដ៏មានសារៈសំខាន់ថ្នាក់ដឹកនាំអាស៊ាននិងប្រធានាធិបតីអាមេរិកលោកโจ Biden និងពិភាក្សាគ្នាអំពីមធ្យោបាយនិងវិធីសាស្ត្រនានាដើម្បីបង្កើតកិច្ចសហប្រតិបត្តិការក្នុងវិស័យជាច្រើនដែលជាអាចរួមមានការឆ្លើយតបទៅនឹងជំងឺ COVID-19 សន្តិសុខសុខភាពសកលការផ្លាស់ប្តូរអាកាសធាតុការអភិវឌ្ឍប្រកបដោយចីរភាពកិច្ចសហប្រតិបត្តិការលំហសមុទ្រការអភិវឌ្ឍធនធានមនុស្សការអប់រំចំណងតាក់ទងរវាងប្រជាជននិងប្រជាជនក៏ដូចជាការតបជួបនិងទំនាក់ទំនងសេដ្ឋកិច្ចថ្នាក់ដឹកនាំអាស៊ាននិងសហរដ្ឋអាមេរិកក៏នឹងធ្វើការផ្លាស់ប្តូរយោបល់គ្នាផងដែរអំពីបញ្ហាតំបន់និងអន្តរជាតិដែលជាផលប្រយោជន៍និងកង្វល់រួមក្នុងអំឡុងពេលនៃកិច្ចប្រជុំកំពូលពិសេសជាប្រវត្តិសាស្ត្រនេះថ្នាក់ដឹកនាំអាស៊ាននិងសហរដ្ឋអាមេរិកនឹងដាក់ចេញនូវទិសដៅអនាគតនៃទំនាក់ទំនងរវាងអាស៊ាននិងសហរដ្ឋអាមេរិកហើយនឹងលើកកម្ពស់ភាពជាដៃគូយុទ្ធសាស្ត្រសម្រាប់ផលប្រយោជន៍រួមទៅវិញទៅមកនៃប្រជាជនអាស៊ាននិងប្រជាជនសហរដ្ឋអាមេរិកកិច្ចប្រជុំកំពូលពិសេសនេះក៏នឹងបញ្ជាក់ឡើងវិញផងដែរនៅការបដិញ្ញាចិត្តរួមគ្នាដើម្បីរក្សាមជ្ឈភាពនិងឯកភាពអាស៊ានតាមរយៈយន្តការនានាដែលនឹងដឹកនាំដោយអាស៊ានក៏ដូចជាដើម្បីបង្កើតជំនឿនិងទំនុកចិត្តគ្នាទៅវិញទៅមកក្នុងការថែរក្សាសន្តិភាពស្ថិរភាពនិងវិបុលភាពនៅក្នុងតំបន់តាមរយៈលិខិតផ្ញើជូនសម្ដេចតេជោនាពេលកន្លងទៅលោកโจ Biden បានលើកឡើងថាកិច្ចប្រជុំនេះជាឱកាសមួយសម្រាប់អាស៊ាននិងសហរដ្ឋអាមេរិកលើកឡើងអំពីមហិច្ឆតារួមសម្រាប់សក្តានុពលថ្មីនៃទំនាក់ទំនងដៃគូសន្តិភាពអាស៊ានសហរដ្ឋអាមេរិកសម្ដេចតេជោហ៊ុនសែនបានហៅការបដិញ្ញាចិត្តរបស់លោកโจ Biden ថាជាជំហានឆ្ពោះទៅមុខឈានទៅរកការតម្លើងភាពជាដៃគូរវាងអាស៊ានអាមេរិកឲ្យឡើងដល់កម្រិតពូមួយថ្មីទៀតក្នុងន័យនេះកម្ពុជាគាំទ្រយ៉ាងពេញទំហឹងលើកម្ពស់ទំនាក់ទំនងអាស៊ានសហរដ្ឋអាមេរិកជាដៃគូយុទ្ធសាស្ត្រទៅជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះក្រុមហ៊ុនថ្នាំលាបតេយូស៊ីយើងខ្ញុំសូមណែនាំថ្នាំលាបដែលមានគុណភាពខ្ពស់មិនងាយហើពណ៌ជាប់បានយូរនិងជាបច្ចេកវិទ្យាចុងក្រោយបង្អស់របស់ប្រទេសម៉ាឡេស៊ីនោះគឺផលិតផលថ្នាំលាបម៉ាកយូស៊ីឱកាសពិសេសឱកាសពិសេសក្រុមហ៊ុនថ្នាំលាបយូស៊ីបច្ចេកវិទ្យាចុងក្រោយបង្អស់របស់ប្រទេសម៉ាឡេស៊ីកំពុងត្រូវការបន្ថែមដំណាំចែកចាយប្រចាំតំបន់ទីច្រើនទៀតដូច្នេះសម្រាប់លោកអ្នកដែលមានចំណាប់អារម្មណ៍ឬចង់ដឹងព័ត៌មានបន្ថែមអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ0783750555 0978750555 0783750555 Telegram 0777561 ការ៉េ 5 0109064646 Facebook Page Yosi Cambodia ឬលោកនេះអាចទំនាក់ទំនងតាមបណ្ដាសាខាដែលនៅជិតគេហដ្ឋានលោកអ្នកបំផុតក្រុមហ៊ុនថ្នាំលាបតេយូស៊ីគុណភាពខ្ពស់តម្លៃសមរម្យ